ក្សានាយករដ្ឋមន្ត្រីថៃបន្ទោសធនាគារកណ្ដាលថាអសកម្មទើបកំណើនសេដ្ឋកិច្ចយឺតប្រធានទូតសេដ្ឋកិច្ចទីប្រឹក្សារបស់នាយករដ្ឋមន្ត្រីថៃគឺលោកភីឆៃណារីថាផាន់និយាយថាសេដ្ឋកិច្ចថៃនៅតែធ្លាក់ចុះបើធៀបនឹងប្រទេសអាស៊ានផ្សេងទៀតដោយសារធនាគារកណ្ដាល BOT មិនបានជួយអ្វីជាដុំកំភួនលោកភីឆៃបានបន្ទោសធនាគារកណ្ដាលធ្វើការងារតិចតួចបំផុតក្នុងការដោះស្រាយដំណើរការសេដ្ឋកិច្ចមិនល្អរបស់ប្រទេសនៅក្នុងការអត្ថាធិប្បាយកាលពីថ្ងៃច័ន្ទទី27ខែឧសភាទីប្រឹក្សារបស់លោកនាយករដ្ឋមន្ត្រីសេដ្ឋាថាវីសិនបានប្រៀបធៀបទិន្នន័យសេដ្ឋកិច្ចរបស់ប្រទេសថៃក្នុងត្រីមាសទី1ទៅនឹងប្រទេសអាស៊ានដទៃទៀតលោកបាននិយាយថាតួលេខរបស់ប្រទេសថៃបង្ហាញថាប្រទេសនេះនៅតែស្ថិតនៅក្នុងការស្រុតចុះនៃសេដ្ឋកិច្ចហើយធនាគារកណ្ដាលប្រងើយកន្តើយចំពោះស្ថានភាពនេះការរីកគុណចុងក្រោយនេះបានកើតឡើងបន្ទាប់ពីលោកសេដ្ឋានិងធនាគារកណ្ដាលបានប៉ះទង្គិចគ្នាជាច្រើនដងអំពីថាតើអត្រាការប្រាក់គោលនយោបាយគួរតែត្រូវបន្ទាបពីចំនួន2កណ្ដាក់សញ្ញា 5% ដែរឬទេលោកសេដ្ឋាដែលកាន់តួនាទីជារដ្ឋមន្ត្រីហិរញ្ញវត្ថុនៅពេលនោះបានអំពាវនាវឲ្យធនាគារកណ្ដាលកាត់បន្ថយអត្រាការប្រាក់យ៉ាងហោចណាស់ 25% ប៉ុន្តែធនាគារកណ្ដាលបានទទូចអត្រាបច្ចុប្បន្នគឺល្អសម្រាប់ការរក្សាស្ថិរភាពសេដ្ឋកិច្ចលោកភីឆៃបាននិយាយថាបើទោះបីជាផលិតផលនៅក្នុងស្រុកសរុប GDP បានកើនឡើង1កណ្ដាក់សញ្ញា 5% នៅក្នុងត្រីមាសទី1ជំនួសឲ្យការព្យាករណ៍ 1% ក៏ដោយក៏វានៅតែអាក្រក់ណាស់លោកបានបន្តថាបើប្រៀបធៀបប្រទេសអាស៊ានផ្សេងទៀតធ្វើបានល្អជាងនៅត្រីមាសទី1ជាឧទាហរណ៍លោកបាននិយាយថាហ្វីលីពីនមានកំណើន5កណ្ដាក់សញ្ញា 7% ឥណ្ឌូនេស៊ី5កណ្ដាក់សញ្ញា 1% ម៉ាឡេស៊ី4កណ្ដាក់សញ្ញា 2% និងសិង្ហបុរី2កណ្ដាក់សញ្ញា 7% ទីប្រឹក្សារបស់នាយករដ្ឋមន្ត្រីថៃដូដាលបានថ្លែងថានេះបង្ហាញថាសេដ្ឋកិច្ចអាស៊ាននៅតែល្អប៉ុន្តែសេដ្ឋកិច្ចរបស់ប្រទេសថៃគឺអាក្រក់ខ្លាំងណាស់មែនទែនទៅលោកភីឆៃធ្លាប់បានប្រមាណថាសេដ្ឋកិច្ចនឹងនៅតែក្រីក្រក្នុងត្រីមាសទី1ដោយសារតែរាជរដ្ឋាភិបាលទើបតែចូលកាន់តំណែងកាលពីខែសីហាឆ្នាំមុនហើយមិនមានអនុវត្តវិធានការសារពើពន្ធទាន់ពេលលោកបានបញ្ជាក់ផងដែរថាសេចក្តីព្រាងច្បាប់ថាវិការឆ្នាំ2024ទើបតែត្រូវបានអនុវត្តនៅក្នុងខែមេសាលោកលើកឡើងថាធនាគារកណ្ដាលមិនអើពើចំពោះការអំពាវនាវម្ដងហើយម្ដងទៀតរបស់រាជរដ្ឋាភិបាលសម្រាប់វាឲ្យអនុវត្តវិធានការរូបិយវត្ថុដើម្បីគ្រប់គ្រងសេដ្ឋកិច្ចនៅក្នុងត្រីមាសទី1លោកភីឆៃបានបន្ថែមថាបញ្ហាបន្ទាន់មួយទៀតដែលធនាគារកណ្ដាលត្រូវជួយរាជរដ្ឋាភិបាលគឺបំណុលគ្រួសារខ្ពស់ដែលបានកើនឡើងដល់ 16.3 លានបាតឬប្រហែល 91% នៃផលិតផលក្នុងស្រុកសរុបដោយប្រៀបធៀបធនាគារកណ្ដាលថៃទៅនឹងធនាគារកណ្ដាលអាមេរិកលោកភីឆៃបាននិយាយថានៅពេលដែលសហរដ្ឋអាមេរិកទទួលរងនឹងការធ្លាក់ចុះនៃសេដ្ឋកិច្ចធនាគារកណ្ដាលនឹងដាក់ចេញនូវវិធានការបន្ធូរបន្ថយអត្រាការប្រាក់ដើម្បីជំរុញសេដ្ឋកិច្ចវិធានការរបស់ធនាគារកណ្ដាលអាមេរិកជំរុញការផ្គត់ផ្គង់ប្រាក់និងលើកទឹកចិត្តដល់ការផ្ដល់ប្រាក់កម្ចីទីប្រឹក្សាបានត្អូញត្អែថាប៉ុន្តែធនាគារកណ្ដាលថៃមិនធ្វើអ្វីសោះលោកភីឆៃក៏បានកត់សម្គាល់ផងដែរថារូបិយប័ណ្ណនៃប្រទេសអាស៊ានផ្សេងទៀតបានធ្លាក់ចុះយ៉ាងច្រើនបន្ទាប់ពីវិបត្តិតំយ៉ាងកុងឆ្នាំ2000ប៉ុន្តែរូបិយប័ណ្ណថៃបានឡើងថ្លៃដែលអាចជាហេតុផលមួយផ្សេងទៀតសម្រាប់កំណើនមិនល្អនៅក្នុងត្រីមាសទី1ជាឧទាហរណ៍លោកបាននិយាយថាប្រាក់ peso ហ្វីលីពីនបានធ្លាក់ចុះពី 39.95 peso ក្នុង1ដុល្លារអាមេរិកមកត្រឹម58 peso ឥឡូវនេះហើយប្រាក់ដងវៀតណាមពី 14,000 ដងក្នុង1ដុល្លារអាមេរិកមក 25,400 ដងឥឡូវនេះប្រាក់បាតនៅក្នុងការប្រៀបធៀបបានធ្លាក់ចុះដល់ 54.66 ដល់ប្រាក់ដុល្លារក្នុងឆ្នាំ2000ប៉ុន្តែឥឡូវនេះបានឡើងថ្លៃដល់ 36.46 ជាចុងក្រោយទីប្រឹក្សារូបនេះបានសង្កត់ធ្ងន់ថាប្រសិនបើធនាគារកណ្ដាលមិនព្រមផ្លាស់ប្ដូរអាកប្បកិរិយានិងរបៀបធ្វើការទេនោះប្រទេសថៃនឹងពិបាកនៅក្នុងការរីកចម្រើន